បើព្រះអង្គជឿថាវិជ្ជាជាទ្រព្យដោះដំហើយវិជ្ជាចាយច្រើនចម្រើនឡើងអញ្ចឹងម្នាក់ម្នាក់ខំស្វះស្វែងរៀនយកវិជ្ជាកាលណាបើយើងខំប្រឹងសន្សំវិជ្ជាខំរៀនវិជ្ជាជឿអញ្ចឹងតើជាជំនឿខុសឬជំនឿត្រូវជំនឿត្រូវតើញាតិយល់ហើយបើជំនឿត្រូវតើជាទ្រព្យទេទ្រព្យមួយទៀតញាតិញោមបាសកបាសិកាជឿថាអញ្ចឹងជឿថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបកាលណាបើជឿអញ្ចឹងត្រូវទេត្រូវធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អញ្ចឹងជំនឿមានពីរជំនឿខុសនិងជំនឿត្រូវជំនឿទាំងឡាយណាដែលនាំមកនៅប្រយោជន៍ជំនឿនោះគឺជាទ្រព្យដល់ដងឥឡូវចូលដល់សិលញាតិញោមសីលេបតថាយៈនិរោសបញ្ញោជនអ្នកមានសិលទាំងឡាយបាសកបាសិកាទាំងឡាយពុទ្ធបរិស័ទញាតិញោមដែលមានអាយុប៉ុណ្ណេះហើយមានវ័យប៉ុណ្ណឹងហើយនៅកាត់នៅសំឡាប់នៅបៀតបៀនគ្នាដល់ណាទៀតសិលនេះបានន័យថាត្រជាក់សិលនេះបានន័យថាសន្តិភាពសិលញាតិញោមណាធ្វើជីវិតរបស់យើងគ្រប់គ្នាឲ្យមានសន្តិភាពរក្សាសន្តិភាពខាងក្រៅនិងរក្សាសន្តិភាពខាងក្នុងសន្តិភាពគឺសេចក្តីស្ងប់កាយស្ងប់ចិត្តសន្តិភាពគឺសេចក្តីត្រជាក់កាយត្រជាក់ចិត្តញ៉ាំងការរស់នៅរបស់សត្វលោកឲ្យបរិបូរដោយសេចក្តីសុខកាយសុខចិត្តមានសន្តិភាពផ្លូវកាយផ្លូវចិត្តមានសេចក្តីត្រជាក់ដល់ខ្សែមអញ្ចឹងបើសិនជាអ្នកស្រុកអ្នកភូមិយើងគ្រប់គ្នាសិតតែជាអ្នកមានសិលជាទ្របដល់បងអាដាមទេញាតិញោមថាជាទ្របយ៉ាងម៉េចទី1ຕົកលុយអត់បាត់លុយណោះមានប្តីមិនខ្ចីភ័យថាមានស្រីដទៃតណ្ដើមយកមែនទេមានប្រពន្ធមិនខ្ចីខ្វល់ថាមានបរិះដទៃតណ្ដើមយកមានសេចក្តីຕົកចិត្តថាម៉ូតូក្តីឡានក្តីកាលណាបើខ្ញុំຕົកប្រហែសហើយទូរស័ព្ទក្តីកបោបលុយក្តីបើខ្ញុំធ្លាក់បាត់ហើយមុខតែមានគេរើសទុកឲ្យញាតិញោមជាទ្រព្យហ៎ទ្រព្យអញ្ចឹងទ្រព្យនេះមិនមែនមានត្រឹមតែបច្ចុប្បន្នជាតិវាបានដល់ទៅបរលោកទៀតផងញាតិញោមទី3ហេរៈធណាំងទ្រព្យគឺសេចក្តីខ្មាស់បាបមនុស្សមិនចេះខ្មាស់គេមនុស្សដែលរស់នៅមិនចេះខ្មាស់គេប្រសិនដើញាតិញោមដើស្រាតកាប់ផ្សារដើអាក្រាតកាយកាត់ទីក្រុងតើយើងខ្មាស់គេដែរអត់ញាតិញោមខ្មាស់ហ៎ខ្មាស់គេណាដើអីលេខលបូតចពោកណ្ដាលផ្សារអាណាមិនខ្មាស់គេញោមមកញោមហ្នឹងថ្ងៃមុននឹងដើសពតតិតែចង់ស្បងមិនបន្តិចចពុបច្រឡោតតតតងសពតែចពោហើយនឹងស្បងនោះប្រកាប់ក្របអរលីងអាត្មានឹងស្មានឹងចង្ហោកកូតតាចេះបើបានសពូតងូតមួយទុកមកចន់តទៀតណាញោមមើល
កុំអីហ្នឹងកាមេរ៉ាពីក្រោយថតក្រឹបក្រឹបក្រឹបហើយជាពិសេសញោមស្រីស្រីបានឃើញលោកអញ្ចឹងផងយាយចង្ហោភ្នែកមើលបើកភ្នែកប៉ិនប៉ិនពងមន់ញោមញោមហើយជាពិសេសញោមញោមស្រីស្រីហ្នឹងបើលោកឡើងចន្ទើហើយខ្លួននៅពីក្រោមយាយវាផឹងងើយមើលដឹងចង្ងើយមើលអីដល់តែសួរទៅងើយមើលអីញោមកណាងើយមើលពពកតើណែអញ្ចឹងណាញោមញោមហេរិសេចក្តីខ្មាស់បាបណាពាក្យថាសេចក្តីខ្មាស់បាបជាទ្រពនេះមានន័យថាជាសេចក្តីខ្មាស់កំហុសអត់ហ៊ានធ្វើខុសទេព្រោះខ្លាចខ្មាស់គេណាមិនហ៊ានធ្វើខុសមិនហ៊ានឆ្លោះប្តីមិនហ៊ានឆ្លោះប្រពន្ធនៅក្នុងគ្រួសារញាតិញោមធ្លាប់ឆ្លោះគ្នាអត់ហើយញាតិញោមធ្លាប់អត់ធ្លាប់មានញាតិញោមខ្លះជេរសតអន្ទះបាញ់ហ៎ហើយញាតិញោមខ្លះថាអាគេបាញ់ខែចែទៀតហ៎ពើហើយអាត្មាហ្នឹងថាញោមអើយមិនមកទេមើលរើសគ្រាប់កន្ទុះទុកឲ្យញោមខ្លះបាញ់សិត3បងកលាស់ដល់តែពេលកាលណាអត់ចេះខ្មាស់ព្រោះអត់ចេះខ្មាស់ញាតិខ្មាស់សន្តានអត់ចេះខ្មាស់សាច់ញាតិបងប្អូនក្រុមគ្រួសារវាធ្វើឲ្យទ្រាំណាគឺសេចក្តីថ្លៃថ្នូរហ្នឹងអន្តរាយទៅអញ្ចឹងហេរិសេចក្តីខ្មាស់ខុសនេះសេចក្តីខ្មាស់ខុសអត់មានកាលណាបើសេចក្តីខ្មាស់ខុសអត់មានអាកិត្តិយសសេចក្តីថ្លៃថ្នូរជីវិតដ៏រុងរឿងក៏វិបត្តិបង់ទៅដែរយល់ទេញាតិញោមទី4អោតបៈហេរិសេចក្តីខ្មាស់ខុសឬក៏ខ្មាស់បាបអោតបៈសេចក្តីក្រែងខ្លាចបាបតួយ៉ាងដូចជាប្រសង់គ្រប់ព្រះអង្គកាលណាគុណចាស់ព្រះអង្គសាមណេរតូចតូចហើយជាពិសេសកាលណាកាលកាលណានៅពីតូចបដោយទៅនិយាយរឿងខ្លួនឯងបងញោមនិយាយពីថ្ងៃឡើងបន់ឲ្យតែលោកតាខ្ជិងសៀមលោកសឹងឲ្យបាត់បាត់ហ៎ហើយចឹងទៅប្រឡំនាំគ្នាទៅឡើងលេងលើចង់កគីកើតហើយមានជើងការសើបថាណែមើលមើលនាំគ្នាទៅមើលលោកតាមើលសឹងឯនៅសັບលោកមួយអង្គទៀតគេមកវិញគេថាលោកតាសឹងលក់ហើយនៅសល់តែគ្រូផាហ្នឹងអាចារ្យហុំគ្រូហុំមិនទាន់មិនទាន់សម្រានអាហេមអីទេតានាំគ្នាឡើងលេងលើចង់កគីតិចទៅអញ្ចឹងនាំគ្នាលេងស្វាទៅដើមទីញោមញោមដល់ទៅដេញចុះដេញឡើងដេញចុះដេញឡើងទៅស្រាប់តែមានមួយអង្គលបេះដៃធ្លាក់ពីចង់កគីលង់សូអឹអត់ហ៊ានយំអត់ហ៊ានស្រែកប៉ុន្តែឆ្អល់ណាហើយក៏កើតក្តីគេហៅថាភ័យបារម្ភភ័យបារម្ភអញ្ចឹងអោតបៈណាកាលណាបើយើងគ្មានសេចក្តីក្រែងខ្លាចខុសកាលណាបើអត់ក្រែងទី1អត់ក្រែងសេចក្តីទី2អត់ក្រែងគ្រូទី3អត់ក្រែងវិន័យទី4អត់ក្រែងខ្លួនឯងញោមញោមសាសិល5ចាំសិល8អូយលោកមានតែដឹងអីលោកលោកនៅវត្តនោះនាងនាងអើយម៉ែទីងត្រីមកពីផ្សារប៉ុន្តែម៉ែមិនដឹងថាត្រីរស់ត្រីងាប់ទេកូនប៉ុន្តែបើសិនតែត្រីនៅរស់កូនឯងយកទៅលេងវានៅកំពង់ឆ្នាំងណាកូនណា
បើទៅដល់កំពង់ឆ្នាំងហើយវានៅមិនទាន់ទៅណាទៀតកូនឯងមើលដាក់ដល់បាត់ដំបងឬកូនញោមញោមណាដល់ឲ្យកូនគេលឺសូរថាទៅដល់កំពង់ឆ្នាំងរឿងអីមិនដាក់ក្នុងឆ្នាំងប៉ុន្តែរៀបដាក់ចូលក្នុងឆ្នាំងវានៅរស់ត្រាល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 ់អញ្ចឹងលឺសូរថាបាត់ដំបងហើយលើកដំបងមកអញ្ចឹងសពងភូភូងាប់បាត់ទៅដល់ទៅសួរថាកូនណាមិនហើយត្រីម៉ែទិញមកពីផ្សារម៉ែមិនបានជាមើលផងហើយដល់ពេលទៅកូនគេថាម៉ែរៀបចំស្រេចបាច់ហើយនៅសល់តែម៉ែឯងលើកចានស្លាបព្រាមកដួសហូបទៅអេកូនឯងនេះពិតជាយល់ចិត្តម៉ែហ្មងកូនញោមញោមហើយញោមមកក្រំទៀតអាខែកាណាញោមណាខែគេកាគេឡើងផ្ទះនោះខែគេកាគេឡើងផ្ទះបើយាយយាយចាស់ចាស់មកជុំឯងងុំច្រើនញោមញោមក្មេងក្មេងប៉ុន្តែមែនញោមក្មេងក្មេងលើសាលានេះទេណាអាស្មាញាយញោមក្មេងក្មេងអាយុ30នៅនោះទេញោមលើសាលានេះតែញោមល្អល្អទាំងអស់ញោមដល់ពេលរៀបមង្គលការអញ្ចឹងទៅក៏គេចេះតែជុលណាជុលអាទឹកក្រហមទឹកខ្មៅគេនោះណាញោមណាដាក់មកតយមកតយមកកែវមកកែវអេខ្ញុំសំសិលហើយសាសិលហើយអេសិលនៅវត្តតែមានលោកណាដឹងដាក់មកកែវទៅដល់ដាក់មកកែវទៅញោមអើយដល់ទៅស្រាប់តែសវឹងស្អែកឡើងមកប្រាប់អាត្មាថាដូចគុណហើយជប់មិនសល់កណាជ្រុលបាត់ហើយសួរឲ្យជ្រុលរឿងអីអស់ស្រាល3កេះដាច់សិលលិញលិញខ្ទីសិលគ្មានសល់ទេញោមញោមដល់ពេលទៅអ្នកស្រុកភូមិផងលបងគ្នាគេដើរនិយាយគេថាយាយហ្នឹងមិនដឹងគេថ្វាយខ្លួនប្រមាណដងហើយទេថ្វាយដាច់ថ្វាយដាច់ថ្វាយដាច់ថ្វាយខ្លួនហើយដាច់ទៅវិញថ្វាយខ្លួនហើយដាច់ទៅវិញហើយដឹងថ្ងៃណាបានជាប់មកពីគ្មានអោតបៈអញ្ចឹងវាធ្វើឲ្យអ្នកស្រុកអ្នកភូមិគេដើរនិយាយដើមណាញោមណាញោមអាហ្នឹងអាអោតបៈនឹងសេចក្តីក្រែងខ្លាចខុសគឺជាទ្រពដល់ដងអាដាមនៅក្នុងលោកអញ្ចឹងណាហើយមើលទៅមេឃក៏កាន់តែចូលសទុំណាមេឃកាន់តែសទុំខ្មុំចូលបង្កងថ្ងៃលិចទៅក្រែងលោញោមញោមដើរទៅវិញបបាក់មើលផ្លូវហើយអាត្មាសំដែងរឿងអរិយទ្រពសុំស្លេះត្រឹមប៉ុណ្ណឹងចុះណាញោមណាចាំពេលមានឱកាសនៅសល់ប្រមាណទ្រពទៀតមិញសល់3ទៀតណាសល់អីគេខ្លះទៅនៅសល់សតៈចាកៈនិងបញ្ញាអញ្ចឹងទុកឲ្យបកណាជគុណម្ចាស់ខាងក្រោយខាងខ້ອຍហ្នឹងលោកសំដែងធေါ်បញ្ចប់ទៅចុះបើមិនជាលោកអាចបញ្ចប់បានណាប៉ុន្តែបើថាមិនអាចទេចាំពេលណាមានវគ្គណាញាតិញោមអាចស្ដាប់តាមរដ្ឋយោទៅតាមវត្ថុទៅឬសោភៈធေါ်ហ្នឹងទេបន្តទៅទៀតដែរអញ្ចឹងគឺថាគុណចាស់នៅក្នុងបរោឱកាសនេះពេលនេះខ្ញុំកណាអាត្មាភិបសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបាសិកាញោមម៉ាផន់ឯណាម៉ាផន់ណូណូម៉ាផន់នៅឆ្ងាយម្លេះញោមដើមរួចរោកន្លែងអង្គុយតនឹងចោះសុខស្រួលត្រង់តណានៅតនឹងសូមថ្លែងអំណរគុណណាកូនចៅម៉ាផន់ទាំងអស់គ្នាបើថាមានសទ្ធាចាត់ទុកថាសទ្ធាជាទ្រពដល់ដុំណាញោមស្អែកនឹងដាក់បច្ច័យកសាងឲ្យច្រើនច្រើនទៅណាញោមណា
យោចែកដីក៏ធ្វើនៅជាពាក់គេកប់នឹងក៏នៅធ្វើមិនតាន់ហើយសាលាបល័យមិនតាន់មានតំបូលប្រក់អើយមកផនក៏ល្មិចល្មាទេដាក់កឋិនមកមួយមកឆ្នាំនេះហែចូលសង្ឃោយើងមកញោមណាអើបាសក់តាំងហេណាញោមតាំងហេញោមជីវបានរៀបចំឲ្យមាននៅកម្មវិធីវេនបិណ្ឌ17ថ្លៃថ្លានេះហើយចាត់ទុកថាអាត្មានឹងមាននិស័យខ្ពស់ណាស់ញោមមាននិស័យខ្ពស់ណាស់បានមកចំវេនញោមតែម្ដងអញ្ចឹងគឺថាដោយគុណានុភាពនៃសទ្ធាជ្រះថ្លានៃបាសកបាសិកាបុត្រធីតាកូនចៅបុត្របង្កើតចៅប្រុសចៅស្រីទាំងអស់គ្នាលោកមានសទ្ធាមុតមាំក្នុងការត្រួតត្រងពុទ្ធសាសនាគុតគង់ទនុបម្រុងប្រសងក្នុងវត្តសានគូកាន់វេនទីប្រមាណញោមនេះទី6ហ៎ហ៎វេនទី7អញ្ចឹងគឺថាជាបញ្ញរិទ្ធបញ្ញរាសីបញ្ញលាភីជាកំណោបន់17ថ្លៃថ្លាណាស់អញ្ចឹងដោយគុណានុភាពនៃធម្មទាននិងអមិសទានដែលញោមប្រុសញោមស្រីបានសកបាតិកាទាំងអស់គ្នាបានបំពេញធ្វើឲ្យក្នុងថ្ងៃនេះសូមឲ្យបានជាបច្ច័យរួចផុតចាក់ទុកទាំងពួងយ៉ាងយ៉ាងអិច្ចតាំងតាំងខិតពមេវសម័យឆន្ទោញោមប្រាថ្នាយ៉ាងណាសូមបានសម្រេចក្នុងមហាកុសលយ៉ាងនោះកំបីឃ្លៀងឃ្លាតខ្លាយទៅជាបការៈដតីឡើយបឋរទេសនាដែលខ្ញុំព្រះអង្គសម្ដែងមកមានប្រមាណក្រេពីប៉ុណ្ណេះក៏សន្មតថាចប់ត្រឹមប៉ុណ្្នឹងឯងអេវ៉ាំង